បាទជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍កាន់វីដេអូថ្មីវីដេអូនេះខ្ញុំមកថតរូបកលាការនេះនៅ Mr. Lane ទៀតហើយអញ្ចឹងទស្សនារូបភាពទាំងអស់គ្នាអ្នកទាំងអស់គ្នាជួយ like ជួយ share ម្នាក់មួយផង រូបខ្ញុំនៅស្ទៀវណារៀងលយណាស្រីណាក៏លងតែខ្ញុំមុខខ្ញុំក៏ស្អាតណាមិនទាន់ចាស់ ហ្នឹងហើយហើយសម្រាប់ម្ចាស់រូបឃើញរូបកុំភ្លេចជួយ share ម្នាក់មួយចាំថតរូបឲ្យស្អាតស្អាតទៀតបើថាចិត្តល្អខ្វេម្នាក់មួយកែវក៏បានមើលយល់អារម្មណ៍ផងនេះអង្គុយហាក្តៅថតរូបឯងអង្គុយយល់អារម្មណ៍ហ្នឹងចិត្តល្អខ្វេមួយកែវម្នាក់មក រំតាមពូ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 រំតាមពូរំតាមពូរំតាមពូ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 រំតាមពូរំតាមពូ បាទហ្នឹងហើយរូបភាពមើលទៅមិនសូវជាល្អហ្មងទេដោយសារតែកម្រិតកាមេរ៉ាអញ្ចឹងរូបភាពវាចេញមកបានតាមកម្រិតកាមេរ៉ាដែរអញ្ចឹងកុំថាអីថាវ៉ាន់ណាអ្នកទាំងអស់គ្នាជួយ share ម្នាក់មួយទៅ បាទអញ្ចឹងវីដេអូយើងវាមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការចូលទស្សនាសម្រាប់ការ share ជួបគ្នានៅវីដេអូក្រោយបាយបាយអ្នកទាំងអស់គ្នា មិនទាន់ចាស់គ្រប់យ៉ាងក៏ខ្ញុំនៅហំតែម្ដេចនាងហៅខ្ញុំពូតែម្ដេចនាងហៅខ្ញុំពូតែម្ដេចនាង